មនុស្សសពថ្ងៃយើងឃើញថាពិតជាមានភាពវៃឆ្លាតខ្លាំងណាស់ចេះបង្កើតផលិតវត្ថុផ្សេងៗជារបស់ប្រើប្រាស់គ្រប់យ៉ាងបានក៏ប៉ុន្តែมันអាចបង្កើតបង្រៀនចិត្តរបស់ខ្លួនឯងឲ្យនៅជាសុខស្ងប់បានទេច្រើនតែបណ្ដែតបណ្ដោយឲ្យឃ្លីងឃ្លងតាមអំណាចរបស់ចិត្តដែលគិតឲ្យមានកិលេសកាន់តែច្រើនទៅម្ល៉េះហើយចិត្តនេះកាន់តែបានដៃរមែងញាប់ញ័រនឹងលោកធម៌ទាំង8ទាំងការរីករាយសប្បាយឲ្យជ្រុលជ្រុះហួសប្រមាណដូចជាស្វាបានផ្លែចេកទុំចំពោះការរលឹកនៃសេចក្តីស្រឡាញ់គ្រប់យ៉ាងគឺរមែងកើតមានចំពោះមនុស្សណាដែលមិនបានតាំងចិត្តតាំងអារម្មណ៍ឲ្យប្រព្រឹត្តទៅរកសេចក្តីសុខស្ងប់នោះទេព្រោះមិនបានពិចារណានៅសង្ខារធម៌ទាំងឡាយនៃជីវិតរបស់សត្វលោកនេះដែលកំពុងតែអន្ទុកអន្ទោលទៅរកភាពនៃសេចក្តីវិនាសដែលយើងទាំងឡាយកំពុងតែជាប់អន្ទាក់កម្មទាំងការប្រែប្រួលបន្តិចម្ដងដោយពុំដឹងខ្លួនការរស់នៅរបស់មនុស្សគ្រប់គ្នាយើងគិតថាជាតិនេះពិតជាអស្ចារ្យណាស់មានទីឋានដ៏ល្អទាំងអាហារក៏ឆ្ងាញ់ដេកក៏ស្រួលសុខសរសើរតែតាមធៀបពិតអ្វីដែលបានកើតឡើងវាមិនមែនជាសច្ចៈទៀងត្រង់នោះទេជីវិតនេះហាក់ដូចជាដេកយល់សុបិនយប់ថ្ងៃយប់ក៏ដល់នៃការវេលាដែលត្រូវទៅព្រោះអាទិភាពនៃរូបកាយរបស់យើងនេះជារបស់បែកធ្លាយហាក់ដូចជាត្រឹមមួយប្រព្រឹត្តភ្នែកក៏រលាយអស់ទៅដូច្នោះហើយការរស់នៅរបស់មនុស្សនោះទោះស្ថិតនៅក្នុងទីឋានដ៏ល្អដែលយើងកំពុងតែរីករាយសប្បាយជាមួយនឹងវាជីវិតនេះហាក់ដូចជាស្ថិតនៅក្នុងក្តីសុបិនលុះទីបំផុតនៃការភ្ញាក់ឡើងវាមិនមែនជាការពិតទេវាជារបស់ទទេស្អាតទេតាប៉ះមិនបានកាន់មិនត្រូវយ៉ាងណាមិញជីវិតនេះក៏ត្រូវប្រក់ប្រាចាក់ចោលនៅរបស់អ្វីដែលយើងគិតថារបស់នោះជាទីកើតជាទីសប្បាយរីករាយជាទីនៃសេចក្តីសុខដូច្នេះអ្នកដែលចេះស្រឡាញ់ចូលចិត្តហួងហែងច្រើនមានចិត្តខកមិនស្ទើរទេដើម្បីកុំឲ្យខកបំណងអំពីផលនៃការកើតទុកនោះឲ្យច្រើនពេកយើងត្រូវលះបង់ក្នុងចិត្តកុំឲ្យជាប់ជំពាក់ខ្លាំងពេកព្រោះថាការជាប់ជំពាក់ច្រើនទុកនោះក៏វាច្រើនដែរដូច្នេះសេចក្តីស្រឡាញ់ប្រាថ្នាមិនថាតិចឬច្រើនទេតែងតែកើតមានឡើងមិនខានម្យ៉ាងទៀតសេចក្តីគោរពប្រណិប័តក្នុងគុណតម្លៃរបស់មនុស្សនោះមានតែអំពើល្អតែម្យ៉ាងប៉ុណ្ណោះព្រោះអំណាចនៃកុសលធម៌ដែលមានចេតនានេះមានអំណាចចេស្តាឫទ្ធានុភាពលើមនុស្សនិងទេវតាទៅទៀតយើងមិនចាំបាច់ទៅសុំសេចក្តីសុខអំពីអ្នកដទៃព្រះពុទ្ធមិនបានបង្រៀនមនុស្សឲ្យជឿដោយធ្មេចភ្នែកទេហើយព្រះអង្គក៏មិនដែលបង្ខំនរណាម្នាក់ឲ្យជឿដែរមានតែប្រាប់ឲ្យឈប់គិតសិនរាល់ពេលសម្ដែងធម៌ម្ដងព្រះអង្គតែងសម្ដែងធម៌អំពីសទ្ធានៃជាហេតុខាងដើមរហូតសម្ដែងជាបញ្ញានៃពាក្យចុងក្រោយឯការរស់នៅជាមួយនឹងបញ្ញាជីវិតគឺជាការរស់នៅប្រកបដោយធម៌ដ៏ប្រសើរសូម្បីដូច្នេះក៏នៅមានបុគ្គលខ្លះមួយចំនួនក៏ជឿទៅលើអ្នកមានបុណ្យការជឿបែបនោះគឺជាការជឿប្រកបដោយមង្គលភ្ញាក់ផ្អើលការនេះមិនមែនជាពាក្យព្រានប្រដៅរបស់ព្រះពុទ្ធទេនេះជារឿងដែលគួរឲ្យអាម៉ាស់ហើយមិនគួរឲ្យមានតទៅទៀតទេជឿទៅលើកំណាំងពលកម្មមិនមែនបដិសេធកម្មផលទេតែបដិសេធជំនឿផ្ដេសផ្ដាសបដិសេធដីការរងចាំអ្នកមានបុណ្យមកជួយសង្គ្រោះហេតុនេះអ្នកដែលគោរពប្រណិប័តតាមអវត្តរបស់ព្រះសម្មាសម្ពុទ្ធត្រូវរៀនសូត្រឲ្យបានយល់ច្បាស់កុំសង្ឃឹមថាអ្នកមានបុណ្យមកជួយខ្លួនបើយើងមិនបានប្រឹងប្រែងព្យាយាមដោយខ្លួនឯងនោះទេកុំដេកចាំដាំចេកឲ្យសោះសាធុវោអស់លោកអ្នកសាទៅសពបរោះទាំងឡាយជាអ្នកស្ដាប់ព្រះអង្គបានបង្រៀនមនុស្សឲ្យថាអត្តាហេអត្តណោនេថោខ្លួនជាទីពឹងដោយខ្លួនឯងព្រមដោយសុខសេរីសុស្ដីដែលកើតអំពីសេចក្តីសុខក៏មកតែពីខ្លួនយើងបានសន្សំទុកល្អស្រាប់ហើយដែរបើយើងមិនបានធ្វើសេចក្តីល្អជាសេចក្តីសុខឲ្យកើតដល់ខ្លួនទេកុំសង្ឃឹមអំពីអ្នកដទៃដែលឲ្យសុខយើងគ្រប់ពេលនោះមនុស្សយើងនេះបើមានធម៌ល្អប្រចាំជីវិតធ្វើឲ្យជាក់ច្បាស់ពិតប្រាកដនោះអ្វី
ដែលធ្លាប់ឲ្យទុកទោសក៏ត្រឡប់ប្រែប្រួលមកជាប្រយោជន៍ពុំខានក៏ព្រោះតែអំណាចនៃចិត្តដែលសង្កត់សង្កិននៅឧបកិលេសធ្វើឲ្យរីងស្ងួតឯមនុស្សដែលមានសេចក្តីអាណិតអាសូរចំពោះជីវិតសពសត្វនៅលើលោកនេះអ្នកនោះព្រោះតែជាអ្នកមានសេចក្តីសុខបុណ្យគេដោយអំណាចនៃអង្គមេត្តាធម៌បានធ្វើឲ្យចិត្តរលត់នៅទោសៈជាភ្លើងកំហឹងបានមានសត្វជាទីស្រឡាញ់ជាអារម្មណ៍ជាអ្នកមិនមានពៀជាអ្នកមិនលោភលន់មិនព្យាបាទជាអ្នកមិនចងអាឃាតជាអ្នកមានចិត្តស្ងប់ត្រជាក់បុគ្គលជាអ្នកមានកាយវាចាចិត្តល្អហើយយើងមិនចាំបាច់ប្រាប់អ្នកដទៃឲ្យឃើញថាខ្លួនធ្វើល្អហើយនោះទេធម្មតាចិត្តដែលបុគ្គលល្អស្អាតរមែងឃើញសេចក្តីល្អរបស់អ្នកដទៃជានិច្ចចំណែកបុគ្គលខ្លះចូលចិត្តអ្វីដែលស្អាតស្អាតមានមនុស្សស្អាតទីកន្លែងស្អាតផ្កាស្រស់ល្អស្អាតណាស់មើលទៅគួរជាទីរីករាយមែនប៉ុន្តែបែរជាមិនចង់មើលអំពីអំពើល្អរបស់អ្នកដទៃឡើយចំណែកជារបស់ស្មោកគ្រោកមានលាមមុខជាដើមចិត្តមិនត្រូវការមើលប៉ុន្តែបែរជាចូលចិត្តមើលនៅអំពើអាក្រក់លាមមុខរបស់អ្នកដទៃទៅវិញឃើញទោសរបស់អ្នកដទៃជានិច្ចនិយាយបោកបាច់រៀបរាប់ដូចជាបកក្តាមបង្ហាញអាចចំណែកទោសរបស់ខ្លួនឯងបិទបាំងទុកដូចជាព្រាមប្រមាញ់លោភលះបាញ់សត្វយ៉ាងណាមិញការបិទបាំងរឿងទាំងឡាយល្អឬអាក្រក់បិទមិនចិត្តទេបើអ្នកដទៃមិនដឹងយើងក៏គង់តែដឹងដោយខ្លួនឯងមិនមែនព្រោះអាស្រ័យតែអ្វីនោះទេព្រោះតែទង្វើរបស់ខ្លួនយើងបើគេធ្វើល្អគេនោះពិតជាល្អហើយបើគេធ្វើអាក្រក់គេនោះក៏អាក្រក់ជាទង្វើរបស់គេយើងមិនអាចបិទបាំងអ្នកដទៃដោយចិត្តរបស់គេបានទេដោយភ្នែកគេត្រចៀកគេមាត់គេកុំឲ្យគិតកុំឲ្យឃើញកុំឲ្យស្ដាប់កុំឲ្យនិយាយបានឡើយតែភ្នែកគេឃើញត្រចៀកគេឮតែគេធ្វើដូចជាមិនឃើញមិនដឹងមិនឮមិននិយាយវាជាការល្អម្យ៉ាងដែរនៅពេលណាដែលអ្នកដទៃរិះគន់យើងត្រូវរកចំណុចអំពីផលនៃវិជ្ជមាននិងអវិជ្ជមានសិនតើគេរិះគន់ក្នុងន័យស្ថាបនាឬរិះគន់ជន់ពន្លិចយើងមិនត្រូវតបតទៅវិញដោយខ្វះការពិចារណានោះទេត្រូវរកហេតុផលឲ្យច្បាស់លាស់សិនការបិទចិត្តយើងតបតទៅវិញដោយពាក្យក្តៅក្រហាយនោះចិត្តយើងដឹងការទុកមិនមែនអ្នកដទៃទេដៀលនោះធ្វើឲ្យយើងការទុកទេការទុកគឺនៅក្នុងចិត្តរបស់យើងកុំខ្វល់ខ្វាយច្រឡូកច្រឡំពីរឿងការនិន្ទាអំពីអ្នកដទៃព្រោះក្នុងលោកនេះគ្មានបុគ្គលណាម្នាក់អាចគិតផុតពីការនិន្ទាអំពីអ្នកដទៃបានឡើយមនុស្សដែលកើតមកក្នុងលោកនេះគ្មានបុគ្គលណាធ្វើល្អឥតខ្ចោះនោះឡើយក៏ប៉ុន្តែកំហុសមានពីរយ៉ាងគឺខុសដោយចេតនាមួយនិងអចេតនាមួយកំហុសដោយចេតនាគឺជាកំហុសដ៏ខ្លាំងក្លាបំផុតជាអ្នកសាងសេចក្តីអាក្រក់ដែលកើតអំពីចិត្តអាក្រក់ឯកំហុសអចេតនាព្រោះអ្នកមិនចង់សាងសេចក្តីអាក្រក់តែវាកើតឡើងដោយភាពចៃដន្យនោះមិនចាត់ទុកថាជាកំហុសដ៏អាក្រក់ទេព្រោះកំហុសនេះកើតឡើងដោយមិនបានគិតព្រៀងទុកជាមុនការធ្វើឲ្យខុសចាត់ទុកថាជាបទពិសោធន៍ហើយកុំយកជាគំរូតាមឲ្យសោះព្រោះថាកំហុសដែលកើតឡើងដដែលអាចធ្វើឲ្យយើងរងនៅភាពបរាជ័យបានគ្រប់ពេលយើងមិនត្រូវធ្វើឲ្យបរាជ័យនោះคล้ายទៅជាមនុស្សដែលល្ងងខ្លៅនោះទេត្រូវធ្វើខ្លួនជាមនុស្សឆ្លាតក្នុងបណ្ដាចំណេះដឹងទាំងឡាយរបស់មនុស្សឆ្លាតគឺជាអ្នកស្គាល់មនុស្សច្បាស់ដែលរស់នៅក្នុងជុំវិញខ្លួននិងស្គាល់កលៈទេសៈមានហេតុបច្ច័យច្បាស់លាស់ភាពនៃមនុស្សឆ្លាតមិនងាយនឹងគេបោកបានទេឯបុគ្គលដែលឆ្លាតនោះមាន5ចំណុចគឺចំណុចទី1មានសតិក្នុងខ្លួនជាប់ជានិច្ចចំណុចទី2ចេះគ្រប់គ្រងខ្លួនឯងឲ្យបានល្អចំណុចទី3មានកម្លាំងចិត្តខ្លាំងក្លាចំណុចទី4ចេះយល់ចិត្តរបស់អ្នកដទៃចំណុចទី5ដឹងការរាក់ជ្រៅនៅក្នុងសង្គមចំណុចទី1មានសតិក្នុងខ្លួនជាប់ជានិច្ចនោះបានដល់អារម្មណ៍ដែលចិត្តជាប្រធានយើងធ្វើកិច្ចការងារអ្វីមួយក៏ដោយទោះលំបាកក្តីស្រណុកក្តីតិចក្តីច្រើនក្តីក៏ដោយក៏មិនឲ្យអារម្មណ៍របស់ចិត្តនោះ
ឲ្យកើតមានការប្រមាថឡើយយើងមិនត្រូវបណ្តែតបណ្ដោយឲ្យកិលេសរបស់យើងមានសេចក្តីប្រាថ្នាមិនចេះចប់ហួសពីការគិតរបស់យើងនោះឡើយដូចដែលអ្នកជិះកង់ទូស្ទាត់យ៉ាងណាបើចិត្តប្រមាថធ្វេសប្រហែសហើយក៏គង់នឹងគ្រោះថ្នាក់ជាជាមិនខានដោយយថាហេតុឯណានីមួយបណ្ឌិតទាំងឡាយតែងរីករាយក្នុងសេចក្តីមិនប្រមាថការមិនប្រមាថគឺជាកត្តាដ៏សំខាន់មួយអាចនាំបុគ្គលទាំងអស់ដែលរស់ក្នុងលោកនេះបានសម្រេចសេចក្តីប្រាថ្នាគ្រប់យ៉ាងបានទោះប្រាថ្នាក្នុងសម្បត្តិលោកីឬលោកកតរៈក៏ដោយព្រោះសេចក្តីមិនប្រមាថអាចគិតផុតពីភ័យអន្តរាយផ្សេងៗបានទាំងក្នុងលោកនេះនិងលោកខាងមុខដែរសេចក្តីមិនប្រមាថជាផ្លូវនៃសេចក្តីមិនស្លាប់ហើយម្យ៉ាងទៀតបុគ្គលអ្នកមិនប្រមាថទោះជាអ្នកស្លាប់បាត់បង់ជីវិតទៅក៏ដោយតែគេឈ្មោះគង់វង្សល្បីល្បាញតខ្ទាជាប់ចិត្តក្នុងមហាជនគឺក្រអូបបញ្ចាខ្យល់ដោយពិតឈ្មោះថាមិនស្លាប់ឯអ្នកដែលរស់នៅប្រមាថហើយទោះរស់នៅមានជីវិតក៏ដោយឈ្មោះថាស្លាប់ទៅហើយបានដល់ស្លាប់សតិនោះឯងចំណុចទី2ការគ្រប់គ្រងខ្លួនឯងឲ្យបានល្អមិនមែនសំដៅសេចក្តីស្រឡាញ់ត្រូវបានបញ្ចប់ដោយការគ្រប់គ្រងគ្នានឹងគ្នាឡើយព្រោះរាល់ការនៃគ្រប់គ្រងទាំងអស់ត្រូវបញ្ចប់ដោយការបែកបាក់លាចាកសូន្យទៅទេទីតាតែបើយើងចេះស្វែងរកនៅសេចក្តីសុខជាមួយនឹងអារម្មណ៍ឲ្យកើតចេញពីការពេញចិត្តចំពោះខ្លួនឯងយើងក៏នៅតែជាមនុស្សល្ងងដដែលនោះឯងដូច្នេះកុំឲ្យនរណាម្នាក់មានការឈឺចុកចាប់ដោយសារតែយើងឡើយពិសេសវិបត្តិផ្លូវចិត្តត្រូវគ្រប់គ្រងខ្លួនឲ្យបានល្អដោយខ្លួនឯងរាល់ពេលលេខខាងក្រោយយើងគួរពិនិត្យរកដល់នៃការគិតខុសព្រោះក្រោយការមិនពេញចិត្តព្រោះចិត្តមិនសមនឹងបំណងរបស់ខ្លួនការគ្រប់គ្រងខ្លួនឯងនេះសំខាន់ជាងការគ្រប់គ្រងទៅលើអ្នកដទៃដល់ទៅ 10000 ដង 1 លានដងទៅទៀតការគ្រប់គ្រងកុំឲ្យអំពើបាបធម៌ផ្សេងៗចូលមកជឿជ្រែកបានគ្រប់គ្រងអំពើអបាយមុខមានស្រីស្រាលបែងពាលាអាវ៉ាស័យទាំងឡាយកុំឲ្យមកបង្វឹកនៅក្នុងខួរក្បាលរបស់យើងបានឡើយត្រូវគ្រប់គ្រងរក្សាចិត្តកុំឲ្យចិត្តរីមាយកុំឲ្យចិត្តទម្រង់នឹងខ្ជិលច្រអូសពិសេសចិត្តនេះតែម្ដងបើគ្រប់គ្រងបានល្អហើយវាជាការប្រសើរទៅហើយដោយសារការរក្សាចិត្តបានដល់កុសលធម៌ដ៏ប្រពៃនេះចំណុចទី3មានកម្លាំងចិត្តខ្លាំងក្លាសង្គមមនុស្សសពថ្ងៃនេះជាសង្គមដែលសម្បូរទៅដោយភាពច្របូកច្របល់ច្រើនមានការរស់នៅប្រណាំងប្រជែងគ្នានឹងគ្នាដោយលៀបដោយមុខមាត់ទូនាទីយកឈ្នះយកប្រៀបទៅលើអ្នកដទៃដួលរំលំគ្នានឹងគ្នាប្រើមធ្យោបាយគ្រប់កលល្បិចផ្សេងគឺពិបាករកមនុស្សណាដែលសឹងតែទុកចិត្តមិនកើតដូច្នោះហើយការខូចចិត្តនៃការឈឺចាប់ក៏តែងតែកើតមានឡើងជាដរាបក៏ធ្វើឲ្យមនុស្សដែលមានវិបត្តិក្នុងផ្លូវចិត្តនេះសឹងរកកម្លាំងទប់ទល់មានជីវិតរស់នៅតទៅមុខទៀតមិនបានការពិតទៅយើងម្នាក់រស់នៅដេកដើរឈរអង្គុយប្រកបការងារគ្រប់ចម្ពោះទាំងនោះមិនមានអ្វីឲ្យធំជាងកម្លាំងទឹកចិត្តនោះទេព្រោះកម្លាំងទឹកចិត្តជំរុញឲ្យមនុស្សមានជីវិតរស់នៅមានសក្តានុពលភាពវិសេសវិសាលធំធេងនិងអាចធ្វើឲ្យជីវិតបន្តក្រោកឈររស់នៅបានយូរអង្វែងតទៅមុខទៀតបានដូច្នេះអ្វីដែលជាការលំបាកនិងការឈឺចាប់ពីមនុស្សណាដែលធ្វើបាបមកលើខ្លួនសូមលោកអ្នករក្សាចិត្តរក្សាកម្លាំងចិត្តឲ្យបានប្រសើរបើពុំដូច្នោះទេលោកអ្នកនឹងបរាជ័យដោយក្តីអាម៉ាស់មិនខានត្រូវមានកម្លាំងចិត្តប្រើចិត្តឲ្យស្ងប់ហើយដោះស្រាយវាឡើងចំណុចទី4ចេះយល់ចិត្តរបស់អ្នកដទៃបងប្អូនទាំងឡាយហើយកុំគិតចងចិត្តស្អប់នឹងអ្នកដទៃគិតថាខ្លួនឯងក្រំបើព្រោះតែហ៊ានខឹងហ៊ានស្អប់ហ៊ានឆ្លោះព្រោះតែការខឹងស្អប់នេះមកពីយើងមិនបានសិក្សារៀនសូត្រស្ទាបស្ទង់ចិត្តរបស់អ្នកដទៃថាចិត្តគេដូចជាចិត្តយើងឬអត់មិនត្រូវព្យាយាមធ្វើខ្លួនឯងឲ្យគ្រាន់តែដើម្បីឲ្យអ្នកដទៃគោរពស្រឡាញ់យើងនោះឡើយត្រូវព្យាយាមខ្លួនឯងដើរទៅក្នុងផ្លូវសន្តិភាពហើយអធិស្ឋានចំពោះបុគ្គលដទៃបើកចិត្តឲ្យទូលាយចំពោះអ្នកដែលរស់នៅជុំវិញខ្លួនយើងឲ្យបានប្រសើរបំផុតត្រូវយកបេះដូងរបស់អ្នកដទៃយកមកដាក់ក្នុងបេះដូងរបស់ខ្លួនឯងផងទើបបានប្រសើរនោះអ្នកដែលរស់នៅជាមួយនឹងយើង
មានសេចក្តីសុខឥតទុក្ខព្រួយព្រោះអ្វីដែលយើងគិតថាអត្តនោម័តតែខ្លួនឯងយើងនេះក៏ដូចជាមនុស្សគោស្នែងកាយទៅហើយដូចនេះលោកអ្នកត្រូវរៀនធ្វើចិត្តកុំចង្អៀតចង្អល់នឹងអ្នកដទៃឡើយចំណុចទី5ដឹងការរាក់ជ្រៅនៅក្នុងសង្គមពាក្យថាសង្គមបានដល់មនុស្សនៃមនុស្សទូទៅទាំងអស់ដែលរស់នៅលើភពផែនដីនេះបានដល់នៃការស្គាល់បុគ្គលស្គាល់ឋានៈរបស់មនុស្សអ្នកនេះជាបុគ្គលខ្ពង់ខ្ពស់អ្នកនេះជាបុគ្គលកណ្ដាលនេះជាបុគ្គលជាន់ទាបយើងត្រូវយល់ឲ្យស្គាល់ហើយត្រូវធ្វើអិរិយាបថនៅពាក្យពេចន៍សម្ដីឲ្យសមក្នុងឋានៈនិស្ស័យនិងការនិយមរបស់បុគ្គលនោះយើងត្រូវមានសេចក្តីចម្រើនក្នុងវត្ថុធម៌4យ៉ាង1សេពគប់សប្បុរស2ស្ដាប់ដំបូន្មានលោក3ពិចារណារកហេតុផល4ប្រព្រឹត្តខ្លួនឲ្យសមតាមការត្រេះរិះឃើញធម៌ទាំង4យ៉ាងនេះមានឈ្មោះថាវត្ថុធម៌ប្រែថាគេធម៌ធ្វើឲ្យសេចក្តីចម្រើនឬហៅថាវត្ថុធម៌ដូចនេះក៏បានវត្ថុធម៌ទី1ដែលជាគ្រឿងចម្រើននេះសេពគប់សប្បុរសមនុស្សបែបណាដែលមានឈ្មោះថាសប្បុរសគឺមនុស្សល្អមនុស្សត្រឹមត្រូវមនុស្សមិនប្រព្រឹត្តសេចក្តីអាក្រក់ផ្សេងមានមារយាទល្អមានកាយមិនធ្វើអ្វីឲ្យកើតសេចក្តីក្តៅក្រហាយដល់ខ្លួនឯងនិងអ្នកដទៃមិនសម្ដែងកិរិយាកោងកាចបៀតបៀនរាងកាយគេឯងតាមទំនឹងចិត្តមិនបំផ្លាញទ្រព្យសម្បត្តិរបស់អ្នកដទៃតាមចិត្តនឹកវាចាមិននិយាយពាក្យគំរោះគំរើយទៅរកអ្នកដទៃមិនប្រើសម្ដីបន្តបង្អាប់ឬញុះញង់គេឲ្យបានសេចក្តីក្តៅក្រហាយដោយសារតែខ្លួនចិត្តមិនគិតដើម្បីបៀតបៀនប្រទូសរាយខ្លួនឯងនិងអ្នកដទៃកើតតែរឿងណាមួយដែលមានផលល្អដល់ខ្លួននិងអ្នកដទៃជានិច្ចប្រកបដោយសេចក្តីអាណិតអាសូរចំពោះសពសត្វវត្ថុធម៌ទី2ស្ដាប់ដំបូន្មានលោកបើយើងសម្ដែងអាការៈចិត្តស្និទ្ធជាមួយនឹងមនុស្សដូច្នេះហើយតែមិនព្រមស្ដាប់មិនព្រមធ្វើតាមការណែនាំរបស់លោកទេការសែបគប់នោះគឺឥតអំពើរកប្រយោជន៍អ្វីពីអ្នកនោះមិនបានហេតុនេះគប្បីយើងតាំងចិត្តស្ដាប់ហើយព្រមប្រណិប័តតាមផងទើបការចងជាមិត្តរវាងយើងហើយនឹងលោកបានសម្រេចនៃប្រយោជន៍វត្ថុធម៌ទី3ការពិចារណារកហេតុផលឯការស្ដាប់នេះនឹងបានសម្រេចជាប្រយោជន៍បានលុះត្រាតែចេះប្រើវិចារណញ្ញាណឲ្យប្រព្រឹត្តទៅជាមួយនឹងការស្ដាប់នោះផងទើបបានជាការប្រពៃបានសេចក្តីថាបើបញ្ញាពិចារណាឲ្យដឹងន័យនិងលក្ខណៈនៃរឿងនោះថារឿងនេះគួរប្រណិប័តយ៉ាងណាក្នុងកាលៈទេសៈយ៉ាងណាសមរម្យនិងបុគ្គលជាន់ណាវត្ថុធម៌ទី4ប្រព្រឹត្តខ្លួនឲ្យសមតាមការត្រេះរិះឃើញការដឹងច្បាស់ហើយប្រណិប័តឲ្យសមរម្យតាមរឿងរ៉ាវតាមកាលៈទេសៈនិងតាមជាន់ថ្នាក់របស់ខ្លួនមិនប្រណិប័តឲ្យខុសគោលការណ៍ចំណងនៃរឿងព្រមទាំងកាលវេលាដែលត្រូវប្រណិប័តការធ្វើដូច្នេះបានផលនៃការប្រណិប័តរមែងការប្រកបសេចក្តីសុខដែលកើតជាអត្ថអារម្មណ៍រមែងមានជាលំដាប់ធម៌ទាំង4យ៉ាងនេះធ្វើឲ្យមនុស្សប្រណិប័តជួបប្រទះនឹងសេចក្តីចម្រើនគ្រប់វិស័យទាំងផ្នែកទ្រព្យសម្បត្តិទាំងផ្នែកមិត្តភ័ក្តិព្រមទាំងភរិយាមារយាទហេតុនេះទើបបានចាត់ទុកថាជាវត្ថុធម៌ជាគ្រឿងចម្រើនដល់មនុស្សទូទៅ